ខ្ញុំជាសុគិនសប្ដងថ្ងៃគឺជាគ្រូបង្រៀនលេងជាវិទ្យាសាស្ត្រផ្នែកសិលាភ្លេងមហាវិទ្យាល័យហើយក្នុងជាបេក្ខជនដែលទទួលបានមូលនិធិឧបត្ថម្ភតម្លើងស្នាដៃថ្មីពីអង្គការសិល្បៈខ្មែរតានិងចាប់បង្ហាញអំពីទម្រង់ការលេងចាប៉ីដងវែងទាំងជាបែបទម្រង់ប្រពៃណីបែបបុរាណ នឹងកបលេងខ្មែរនិងកបលេងមរតកដីទៀតហើយវានឹងចាប់បង្ហាញអំពីបទភ្លេងនៅតាមបណ្ដាវប្បធម៌នីមួយៗជាមួយពិភពលោកព្រមទាំងការបង្កើតនូវស្នាដៃថ្មីនៅលើឧបករណ៍ចាប៉ីដងវែងផងដែរចំពោះការបញ្ចូលនៅឧបករណ៍ភ្លេងខ្មែរដីទៀតគឺមានដាក់បញ្ចូលដូចជាប៉ីអត្រសោត្រអ៊ូខឹង ដើម្បីបង្ហាញអំពីរបៀបដែលយើងអាចប្រគំចូលគ្នាបានជាមួយនឹងឧបករណ៍ភ្លេងថ្មីពីព្រោះដោយសារថាតាំងពីដើមមកយើងតែងតែឃើញមានចាប៉ីដងវែងគឺចាំបង្ហាញគឺគេលេងតែម្នាក់ឯងច្រៀងតែម្នាក់ឯងប៉ុន្តែនៅក្នុងស្នាដៃនេះគឺយើងបង្ហាញអំពីទម្រង់មួយទៀតដែលចាប៉ីអាចលេងចូលទៅក្នុងឧបករណ៍ភ្លេងដីជាបានដែរហើយយកអាចយកតែគឺជាស្នាដៃថ្មីបានទៀតផង គោលដៅនៃការដាក់បញ្ចូលនៅឧបករណ៍ភ្លេងចម្រុះដែលយើងមានតាំងពីឧបករណ៍ភ្លេងសម័យនិងឧបករណ៍ភ្លេងបរទេសពីគូយើងចាប់ឲ្យសិល្បករមកក្នុងឱកាសនៃការផ្លាស់ប្តូរបទពិសោធន៍ក្នុងការប្រកួតជាមួយគ្នាហើយដោយសារតែក្នុងឆ្នាំនេះយើងតែងអំពីអ្នកនេះគឺយើងមាន3នាក់គឺជាជនជាតិបរទេសហើយគាត់មកពីប្រទេសផ្សេងគ្នាមានដូចជាជប៉ុនអង់គ្លេសហើយនិងស្វីស ហើយបាទគឺជាការពិតនៅពេលដែលយើងដាក់បញ្ចូលគ្នាអញ្ចឹងទៅគឺយើងថាមានឱកាសក្នុងការសិក្សាស្វែងយល់ពីគ្នាទៅវិញទៅមកបានផងហើយយើងបានប្រគំជាមួយគ្នាទៅបបមួយចំនួនដែលយើងអត់តែអត់ដែលធ្លាប់ប្រគំពីមុនមកសោះហើយវាមានខែអំពីនៅវប្បធម៌នៅតាមប្រទេសផ្សេងទៀតមិនមែនតែបង្ហាញនៅពីវប្បធម៌ជប៉ុនមកផងអង់គ្លេសឬក៏ភាសាខ្មែរទៅប៉ុណ្ណឹងតែយើងទៅបានឆ្ងាយមានតាំងពីអាស៊ីមានតាំងពីអាហ្វ្រិកមានតាំងពីអាហ្វ្រិកហើយត្រឡប់មកវិញគឺយើងបង្កើតបានទៅជាស្នាដៃថ្មីមួយទៀតនៅក្នុងការប្រគំមកពីក្នុងដែរស្នាដៃនេះគឺពិតជាបានឆ្លើយតបទៅនឹងប្រធានបទមួយថ្ងៃនេះលទ្ធផលថ្ងៃស្អែកដែលជាភាសាសំខាន់នៅក្នុងរបស់ពលរដ្ឋខ្មែរតាពីព្រោះខ្ញុំមើលឃើញថាស្នាដៃនេះគឺជាគំរូមួយ ដែលបង្ហាញអំពីការសហការគ្នារវាងវប្បធម៌និងវប្បធម៌ដែលយើងកំពុងតែព្យាយាមបង្កើតនូវទំនាក់ទំនងបែបនោះដើម្បីអនាគតទៅគឺយើងមានកិច្ចសហការគ្នាកាន់តែច្រើនដែរហើយនាពេលអនាគតខ្ញុំជឿជាក់ថាសិល្បករគាត់នឹងទទួលបានជំនាញយ៉ាងច្រើននាពេលដែលបន្តពីការគំរូស្នាដៃនេះគាត់បានមើលឃើញពិភពលោកកាន់តែ ទលាជាមួនហើយបានស្គាល់នៅរបបវិទ្យាសិល្បៈទាំងតាមបណ្ដាមកព័ត៌មានផ្សេងៗផងដែរហើយវានឹងអាចជួយបង្កើននៅចំណេះដឹងផងហើយនឹងសមត្ថភាពរបស់ពលរដ្ឋក្នុងការដែលបង្កើតស្នាដៃថ្មីឬក៏ការប្រគំជាមួយនឹងសិល្បករមកពីបណ្ដាប្រទេសផ្សេងៗផងដែរមូលនិធិតម្លើងស្នាដៃថ្មីរបស់អង្គការសិល្បៈខ្មែរតាគឺពិតជាមានសារៈសំខាន់មែនទែនសម្រាប់សិល្បករក្នុងការតម្លើងស្នាដៃថ្មីមួយ ពីព្រោះបានផ្ដល់លទ្ធភាពឲ្យពួកគាត់អាចមានឱកាសធ្វើការជាមួយគ្នាបាននិងបំពេញសិល្បករអ្នកជំនាញសិល្បៈផ្សេងទៀតមកចូលរួមធ្វើការជាមួយគ្នាដើម្បីយើងផលិតបានទៅជាស្នាដៃមួយដ៏ល្អហើយវាក៏ជាការលើកទឹកចិត្តដល់សិល្បករដទៃទៀតផងដែរដើម្បីឲ្យពួកគាត់នឹងថា មានមូលនិធិនេះដើម្បីគ្រប់គ្រងនៅកម្រិតផ្នែកផលិតផលពួកគាត់អញ្ចឹងបើសិនជាថាសិល្បករគាត់មានចំណងចាំធ្វើអ្វីមួយដែលថ្មីគាត់លើកថាវាប្លែកហើយជួយដល់វិស័យសិល្បៈរបស់កម្ពុជាខ្ញុំសូមលើកទឹកចិត្តមូលនិធិតម្លៃស្នាដៃថ្មីនេះគឺពិតជាមានសារៈសំខាន់ពិតជាពិសេសសម្រាប់អ្នកដែលមានចំណិតចាំដំណាក់ស្នាដៃថ្មីទាំងនោះ ហើយប្រសិនបើចង់ដឹងថាតើស្នាដៃនេះមានលក្ខណៈពិសេសអីខ្លះអាចពិសេសគឺច្បាស់ជាចង់ឃើញតើចុះបីលេងជាមួយនឹងឧបករណ៍ផ្សេងទៀតដែរមិនអីព្រោះយើងក៏ឡងមកយើងឃើញតើច្រៀងម្នាក់ឯងលេងតែម្នាក់ឯងអញ្ចឹងវានេះគឺយើងបង្ហាញតែមូលតែម្ដងថាអាចទៅគឺយើងអាចលេងជាមួយនឹងឧបករណ៍ផ្សេងទៀតផងដែរហើយបើសិនជាចង់ដឹងថាតើស្នាដៃនេះមានពីផងចាស់ខ្លះណាហើយនឹងតើបទអ្វីខ្លះដែលយើងនឹងយកមកសម្ដែងនៅឆាកបោះយើងន
ខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមបំពេញសកម្មភាពជួយជំរុញដល់សិល្បករដើម្បីស្វែងយល់ពីស្នាដៃនិងបង្ហាញពីភាពសម្បូរបែប